សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកញ៉ាំ Oyster ជាមួយខ្ញុំថ្ងៃនេះ Oyster ស្រស់ៗមែនតើខ្ញុំបាន Oyster ពីកពតមកយើងទិញពីកន្លែងនេះគេកោះភ្លាមមកដល់ពេលអញ្ចឹងសាច់វាថ្មីហើយអត់មានធំក្លិនអីទេហើយរសជាតិវាគឺផ្អែមសាច់វាផ្អែមហើយយើងដាក់ក្លាសេឲ្យត្រជាក់ទៅក្លាសេទឹកកកហើយជាមួយនឹងកធុំថេតហើយនឹងទឹកត្រីកោះកុងយើងហ្នឹងចាហើយថ្ងៃហ្នឹងមកហ្នឹងមានប្លែកដែរចង់សួរបងប្អូនពួកអីអត់ដែរស្គាល់សោះរបស់ហ្នឹងតែដឹងថាគេហៅអីចឹងណាតែមិន Oyster នេះណាបងប្អូននេះ Oyster យើងឯងគ្រាន់តែវារាងធំល្អហើយតិចទៀតនេះយើងក៏ឃើញទាំងអស់គ្នាហើយចង់សួរបងប្អូនធ្លាប់ស្គាល់អត់ចឹងណាចានេះបងប្អូនអ្នកលក់គេប្រាប់ថាហ្នឹងគេហៅសាច់ដុំខ្យងតែតែជាគេហៅអញ្ចឹងមិនដឹងប៉ុន្តែខ្ញុំអត់ដែរឮសោះបងប្អូនអត់ដែរញ៉ាំហើយក៏អត់ដែរស្គាល់ណាតែពេលអញ្ចឹងឆ្ងល់ថាគេហៅអញ្ចឹងមែនមិនក៏អត់ដែរឮហើយឬក៏គេបងប្អូនស្គាល់អញ្ចឹងធ្លាប់ញ៉ាំអីគេហៅឈ្មោះអញ្ចឹងមែនឬក៏គេហៅអីផ្សេងបងប្អូនជួយ comment ប្រាប់ផងអ្នកដែលធ្លាប់ញ៉ាំធ្លាប់ស្គាល់ណាហើយអត់អីទេរសជាតិវាឆ្ងាញ់រសជាតិវាដូចស្តៀងនឹងបកាបើយើងញ៉ាំស្រស់ញ៉ាំឆៅស្តៀងបកាយើងប៉ុន្តែសាច់វារាងរឹងជាងហើយរាងស្វិតជាងតែរសជាតិស្តៀងគ្នាប៉ុន្តែបើយើងយកទៅញ៉ាំចំអិនវិញណាឆ្អិនហើយគឺផ្អែមរសជាតិវាផ្អែមជាងនៅស្រស់ហើយយើងញ៉ាំដោយ Oyster អញ្ចឹងបងប្អូនណាកធុំថេតហើយនឹងខ្ទឹមពងយើងហើយនឹងទឹកត្រីកោះកុងយើងទៅគឺថាឆ្ងាញ់មែនតែនរសជាតិវាឆ្ងាញ់ដោយ Oyster ដែរហើយថ្ងៃហ្នឹងពិសេសមែនតែន Oyster ហ្នឹងវាធំហើយរសជាតិវាឆ្ងាញ់ណាបងប្អូនឆ្ងាញ់ជាងយើងទិញគេនៅពេញវាពេលខ្លះវាធំក្លិនធំអីចឹងណាយើងយកមកយូរមិនតែនេះយើងទិញមកស្រស់ចឹងណាចាអញ្ចឹងថ្ងៃហ្នឹងអត់មានអីទេបងប្អូនអត់មានអីច្រើនផងមានតែចង់ណែនាំបងប្អូនស្គាល់សាច់ដុំខ្យងណាប៉ុន្តែមិនអត់ដឹងថាបងប្អូនធ្លាប់ញ៉ាំអត់ទេប៉ុន្តែខ្ញុំអត់ដែរញ៉ាំសោះអញ្ចឹងវាថ្មីសម្រាប់ខ្ញុំអញ្ចឹងបានចង់ចែករំលែកទៅបងប្អូនថាមានស្គាល់អត់ឬក៏គេហៅឈ្មោះអីផ្សេងអញ្ចឹងណាចាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះតោះចឹងយើងទៅញ៉ាំជុំគ្នាទាំងអស់គ្នាđược ạ mình vừa tầm món đi đây.